ជូនព័ត៌មានថ្មីទាន់ហេតុការណ៍បាទជើងនេះគឺជាលោកពូណយវ៉ាណេតដែលបានរងគ្រោះថ្នាក់ក្នុងហេតុការណ៍គ្រោះថ្នាក់ដល់ម៉ូតូបុកជាមួយនឹងឡានរបស់លោកពូបាទជើងធ្វើឲ្យម៉ូតូបានស្លាប់បាទជើងរីករាយទស្សនាកំសាន្តទាំងអស់គ្នាបាទព្រមពេញមុននេះបន្តិចតារាចម្រៀងជើងចាស់លោកណយវ៉ាណេតបានជួបគ្រោះថ្នាក់យ៉ាងធ្ងន់ធ្ងរដោយយោងតាមផេកបាទសត្វថាវត្តបាទ SC20 បានឲ្យដឹងថាលោកណយវ៉ាណេតជួបគ្រោះថ្នាក់ចរាចរណ៍មុននេះបន្តិចឲ្យអ្នកជិះម៉ូតូអាធំដែរមកបុកឡានគាត់ពេញទំហឹងនោះស្លាប់អ្នករងរបួសម្នាក់នៅម្ដុំគីឡូម៉ែត្រលេខ151ចិត្តស្រែអំបលផ្លូវជាតិលេខ4បាទបាទចឹងផ្លូវទៅកំពង់សោមបាទចឹងយើងរីរីទស្សនាស្ដាប់ទៀតបាទតែទោះជាយ៉ាងណាក្នុងហេតុការណ៍មួយនេះនៅមិនទាន់ដឹងថាពីស្ថានភាពរងរបួសរបស់លោកនៅឡើយទេព័ត៌មានជាបន្តទៀតខ្ញុំនឹងអាប់ឡូតជូនបងប្អូនទស្សនិកជនដែរនៅបាទរងចាំស្ដាប់បាទចឹងនេះគឺជាហេតុការណ៍ដែលបញ្ជូនលោកពូទៅទាំងយប់បាទចឹងគ្រូថ្នាក់មុននេះបន្តិចបាទចឹងម៉ូតូធំបានបុកគាត់ពេញទំហឹងជាមួយនឹងឡានដែរគាត់បានបាទបញ្ច្រាស់ទឹកគ្នាបាទចឹងសូមអរគុណសូមជម្រាបលាបាទជួយ Subscribe ដើម្បីស៊ែរដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍បាទ